ាននេះហើយគឺជាវិហារដ៏ធំជាងគេនឹងប៉ັດជាល្អរបស់គេមែនតែចូលខាងក្នុងហើយមិញខាងក្រៅហ្នឹងគេអត់ឲ្យថតឥឡូវហ្នឹងគេចូលខាងក្នុងគេថាអាចថតបានហើយក៏ឆ្លៀតឡាយទៅដើម្បីឲ្យអ្នកដែលបានតាមដានហ្នឹងបានឃើញទិដ្ឋភាពខាងក្នុងនៃព្រះវិហារណាប៉ុន្តែអ្នកដែលមគ្គុទ្ទេសមគ្គុទ្ទេសអ្នកនាំផ្លូវគាត់កំពុងតែនិយាយឲ្យពួកយើងក៏ប្រើកាសដាក់ទៅជាមិនអាចត្រូវបានទេវិហារប្រជាធំរបស់គេមែនបាត់ជាធំមកគេមែន
And they are rather precious. I mean, for instance, for the blue of those clothes, that the lapis on the lapis lazuli. Or if you see gold, for instance, from the one of the wooden, that's a real different one. បាទបាទមកនេះគឺប្រទេសគូប្រទេសប្រព័ន្ធប្រទេសប្រព័ន្ធមួយគូដែលជាអ្នករក្សាលុយសម្រាប់រក្សាគុណហើយគេមានចិត្តគោរពហើយគេប្រើអ្នកដើម្បីជួយរក្សាគុណអ្នកដើម្បីខ្លួនឯងបាទបាទនោះដែលសារជាក្បត់របស់គេ
Islam is like in ye or open and find book Islam like door. And you can mean thing for day that Islam high, thanks today. I believe it's ever it's an anyway, but chef day for Islam I got a hin ye day. And I said got a hin ye, but I got Islam high. The shake chair we like way chapter on the sa you don't time to school time to two sad kid ha. យើងមានបញ្ហាដែរស្អាយើងមានចិត្តចង់មានចង់បានធ្វើឲ្យយើងសូមប្រណាំហើយលុបលួនចិត្តលុបលួនហើយយើងត្រូវតែកែប្រែចិត្តគំនិតមិនអត់មែនអត់យើងមានជំនឿបរិសុទ្ធទេគឺជាមនុស្សកំពុងធ្វើដំណើរដើម្បីរកជាតិបរិសុទ្ធក្នុងជីវិតរបស់យើងដូច្នេះនេះជាអ្វីដែលសំខាន់សម្រាប់ការដំណើររបស់យើងទោះស្គាល់ពីជាបញ្ហាក្នុងក្រុមគ្រួសាររបស់យើងដែរដូច្នេះជាអ្វីដែលខ្ញុំចង់និយាយពីជាបទយ៉ាងនេះសំភារទីទីហើយយើងអត់ទៅពីនិយាយពីទីក្រុងរបស់ស៊ីដនីដែរតែប្រវត្តិគឺជានេះនៅស៊ីដនីធំមែនតើបញ្ញត្តិវិជាធំណាស់ធំដែរតែមកទីនេះគេថាស្ដាយបើតតបើពីទីបើក៏ហើយក៏ក៏បែកកណ្ដាលដែរគឺនេះគឺបើសិនយូរអាយុអត់ណាស់ក៏តយូរដែរall the churches of the world they fit in this church so if you go from the Baptist church to here it would be the church this would be the site of the church in Sydney if you move it here so I said like this church is the mother of all the churches they all fit in this គាត់ចង់និយាយថាឆើចនេះគឺឆើចធំជាងគេគឺយកឆើចទាំងអស់មកដាក់ចូលនៅនេះបានទាំងអស់គឺធំណាស់ឆើចនៅនេះឥឡូវនេះ10ម៉ោងទៅហើយនេះជាព្រះវិហារសាសនាគ្រីស្ទធំជាងគេលើពិភពលោកហើយអ្នកកាន់សាសនាយេស៊ូវមកពីទូទាំងពិភពលោកគឺតែងតែមានបំណងមកកន្លែងហ្នឹងនៅរយៈពេលបន្តជុំគ្នាបើសិនមានម្នាក់មកទីនេះបែបនោះទេ
perdón, fai una cosa. Perdón. Perché mi mondo da piepa sbagna. Oh. Io sono molto con i selfie, no? Il selfie stick, ឥឡូវនេះការដើរមើលព្រះវិហារធំបំផុតនេះចិត្តចប់ហើយហើយចង់បញ្ចប់នេះគឺថតរូបជុំគ្នាមុននឹងចេញពីព្រះវិហារវិញណាឥឡូវនេះមានសែលហ្វីខ្លះមានអីខ្លះនេះអីអូចុះគាត់នេះ La sacca qui? La sacca è in un po'. Oh. Nè che io ho parlato di città, che io ho tocco in hai, lei ho ciò che ha in hai. Thank you. Thank you. Trong đây. Okay. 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 Ok
าทมจริงเก๋ก็ถอดรูปถอดรูปเนี่ยมือตั้งลายเก็บตัดเทียบเทียบเทียบเอาแต่เพิ่มเพิ่มเนี่ยจะทับชัดทับโอ้ยจะไปวันยืนเนี่ยแคมราแม่ทุกคนเลยตอนน้อยเฮ้ยถอดมายายอัดเจ๋งอยู่กันบูรณะนะคำรามันไหลเฟยก็จอบไหลสะดามก็จอบนี่รูปสิมละโอเคเนี่ยมองมือก็ใจตะมองหูหายจังเต้ไอเนี่ยมืออยู่หายไปจริงที่บรรดาบรรดาจังเต้แล้วนี่ประเดี๋ยวจะคุณจะหันหนังลูกเด็ดนั่งเนี่ยมาจูรวมแตงผมมานั่งก็ปานิมนต์นั่งจินตนาจินทุกข์หายปัญไตอัตตอนต่อทวีจินทีพระหายจิตเมื่อกลายน้ำตะเจียนเนี่ยโอ้นางลายนี่มาตะเจียนสัตว์มีประวัติเกมวยๆได้ปัญไตขยมอตังทับประวัติอย่างไม่จังไม่เจอจังได้Having the hide away in the house.
dying son. Yeah, there's nothing more terrible than for a mother to lose her son. And Mary lost the Son of God. You know, she was in charge of giving life to the Son of God. And died on the cross. But he was really again. But it's really beautiful. So Mary is the image of the church, and we need to have a heart for all those who lost everything for the suffering of the world. But I mean, check behind. មិញក៏គាត់និយាយថានេះដូចជាការបង្ហាញមួយចំពេលដែលម្ដាយបាត់កូនណាគឺមានទុក្ខមានសោកមានយំមានស្នោះអឡោះអឡ័យអញ្ចឹងជាការបញ្ជាក់នៃការទុក្ខសោករបស់សត្វលោកទាំងអស់ដែលបានបាត់បង់នៅអ្នកដែលជាទីស្រឡាញ់ជាពិសេសគឺកូនតែម្ដងនេះគឺជាការបញ្ជាក់ថាមេត្តាគ្រប់រូបតែងតែមានមេត្តាចំពោះកូនប្រុសស្រីអញ្ចឹងរូបភាពដែលគេដាក់តាំងហ្នឹងគឺជានិមិត្តរូបមួយនៅរស់រវើកអញ្ចឹងបញ្ជាក់ប្រាប់ថាឲ្យមនុស្សគ្រប់មានមេត្តាចំពោះមនុស្សសត្វទូទៅណាណាជាពិសេសគឺបញ្ជាក់ថាទាំងអស់គ្នាសុទ្ធតែមានទុក្ខរៀងរៀងខ្លួនទោះបីជាព្រះដែលគេគោរពនឹងក៏ដោយក៏បានបាត់បង់នៅកូនជាទីស្រឡាញ់ដែរហើយសត្វតំណាក់មានទុកមានការយំស្នោះស្នោកគ្រប់គ្នាអញ្ចឹងដែរបកប្រែពីនិយាយដល់ដាក់កាត់មាត់មិនលឹងនិយាយទៅច្បាស់ដែរគេត្រាប់ទៅបានអីទេ Life Facebook people put the link to the community prepare if you have a link orthe delay on Sunday because they want to prepare to the live Facebook live Facebook ដែលគុនមានបាទបាទមានចាំដល់មានសារគុំបងប្អូនបាទបាទបាទការ live បាទបាទណាឡារីបានចេញពីក្នុងវិហារមែនតែនហើយអើតរោចង្ហាន់ប្រគេនបដិជគុណម្ដងហើយក៏ពួកយើងខ្ញុំក៏ត្រូវការបាយទឹកអីដែរក្លៀនដែរចេញមកក្រៅវិញហើយបាទផ្លែតានេះគឺសម្រាប់អ្នកធ្វើការវិញនងណាបាទនេះខាងក្រៅព្រះវិហារណាស់នេះខាងក្រៅព្រះវិហារអញ្ចឹងខ្ញុំមើលទេសភាពខាងក្រៅព្រះវិហារបន្តិចវាទ្វារយើងចូលយើងទៅចេញមកនេះឯងហើយវាបែរខាងឆ្វេងគឺមានសសរធំធំមានអាចដូចជាអាគារដែរបន្តគេធ្វើព័ទ្ធជុំវិញអញ្ចឹងនៅសងខាងឯងរហូតដល់ខាងនេះមើលចំកដាលគេនេះអូខេអញ្ចឹងការ live សូមបិទត្រឹមប៉ុណ្ណឹងសិនហើយហើយចាំតាមដានបន្តទៀតបើសិនជាទៅកន្លែងណាល្អល្អកន្លែងណាដែលគួរជាទីចាប់ចិត្តចាំខ្ញុំឡាយជាបន្តទៀតអញ្ចឹងសូមជម្រាបលាទាំងអស់គ្នា